គ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួបជាមួយ admin ម្ដងទៀតហើយនៅថ្ងៃទី13ណាបាទថ្ងៃទី13ខែ8ហើយសម្រាប់ថ្ងៃទី13នេះដែរបាទ admin ក៏មានតម្រុយល្អល្អច្បាស់ច្បាស់បាទយកមកចែកជូនពុកម៉ែបងប្អូនណាបាទកុំឲ្យខាតពេលយូរបាទទៅមើលតម្រុយ admin ឲ្យកាលពីម្សិលមិញណានេះគឺជាតម្រុយបាទ admin ឲ្យកាលពីម្សិលមិញគេថាបានចូលបាទចូល admin ឲ្យ67ណាចេញ76បាទដូច admin បានបញ្ជាក់ចឹងបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទចង់ផ្សងសំណាងចង់បានត្រូវពុកម៉ែបងប្អូនទាំងអស់គ្នាយកលេខ admin ទៅបាទយកទៅឡើងចុះចឹងណាបាទដើម្បីបានចូលចំណាគឺលេខ admin មិនចូលចំទេតែពុកម៉ែបងប្អូនចេះលេងអាចនឹងចូលចំណាហើយស្រាប់ខ្ទង់ខ្សែ admin ឲ្យខ្សែមួយចូលខ្សែគុតប៉ុស្សេម៉ោង4ណាខ្សែអត់បានចូលទេខុសមួយលេខហើយស្រាប់ខ្ទង់អូស admin ចូលបាទចូលពីប៉ុស្ម៉ោង6ចូលប៉ុស្ A 21និងប៉ុស្ C 26ស្រាប់ខ្ទង់អូសណាបាទហើយស្រាប់លេខ admin បាទឃើញចូលចំរាល់ថ្ងៃអញ្ចឹងមិន admin អត់មានលក់លេខទេ admin សូមបញ្ជាក់ពុកម៉ែបងប្អូនកុំឲ្យចាញ់បោកគេណាបាទកុំឲ្យចាញ់បោកជនខលខូចបាទយកលេខ admin យកទៅផុសលក់ក្នុងបណ្ដាញសង្គមហើយ admin មានតែប៉ុណ្្នឹងទេបាទគ្រាន់ជាសារដាស់តឿនពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃកុំឲ្យខាតពេលយូរបាទទៅមើលតម្រុយថ្ងៃទី13ទាំងអស់គ្នាបាទពុកម៉ែបងប្អូនចូលមកក្រោយៗកុំភ្លេចជួយចុចជាវនៅ channel របស់ admin ផងហើយចុចជាវចុចមេដៃណាពុកម៉ែបងប្អូនទាំងអស់គ្នាហើយសម្រាប់ Facebook page ពុកម៉ែបងប្អូនទស្សនាហើយបាទកុំភ្លេចជួយចុចមេដៃក៏ដូចជាចុច share ឲ្យ admin ម្នាក់មួយផងដើម្បីជាកម្លាំងចិត្តក្នុងការធ្វើវីដេអូប្រចាំថ្ងៃបាទ admin មានតែប៉ុណ្្នឹងទេបាទទៅមើលតម្រុយនៅថ្ងៃទី13ទាំងអស់គ្នា admin សុំលុបលេខណាបាទ admin ឲ្យ36 36 13ហើយ95មកគ្រាប់ទៀតបាទគ្រាប់ទៀត admin ឲ្យ7ខ្ទង់7 71បាទស្រាប់លេខបាទលេខតូច admin មាន4គ្រាប់ដូចដើមណាបាទមាន4គ្រាប់ហើយស្រាប់3លេខ3លេខ admin ឲ្យថ្ងៃនេះ934ហើយនឹង165បាទសម្រាប់លេខធំណា3លេខហើយខ្ទង់អូសខ្ទង់អូសថ្ងៃនេះ admin ឲ្យអូខ្ទង់5បាទសម្រាប់តម្រុយថ្ងៃទី13មានប៉ុណ្ណឹងពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្រឡាញ់លេខ admin មួយណាអាចយកទៅផ្សងសំណាងបាននៅម៉ោង4ម៉ោង6ល្ងាចបាទសម្រាប់តម្រុយ admin គឺថាឲ្យតែម៉ោង4ម៉ោង6ទេបាទបើពុកម៉ែបងប្អូនបាទស្រឡាញ់ម៉ោងណាដាក់ម៉ោងហ្នឹងបាទដូច admin បានបញ្ជាក់ពីដើមចឹងបាទវាគ្រាន់តែជាតម្រុយទេបាទជាតម្រុយណាបាទមិនមែនជាលេខចំច្បាស់រាល់ថ្ងៃទេវាមានថ្ងៃចំវាមានថ្ងៃខុសចឹងណា បាទចឹង admin មានតែប៉ុណ្្នឹងទេសូមគោរពនិងជម្រាបលាទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទ។